ជាជាថាបងប្អូនទាំងអស់គ្នាប្រកាសជាបានស្គាល់ហើយបាទនៅពេជ្រវតីសារវឌីដែលបានទៅប្រឡងបាទចានៅលើឆាកអន្តរជាតិគឺ Miss Grand International ដែលជាប់គេហៅថា Fifth runner up លំដាប់រងទី5អញ្ចឹងគាត់ក៏បានធ្វើឲ្យពិភពលោកបានស្គាល់កម្ពុជាដោយសារតែគាត់បានប្រឡងដែលបានចំណាត់ថ្នាក់ល្អហើយក៏ប្រជាជននៅក្នុងកម្ពុជារបស់យើងក៏ស្គាល់គ្រប់គ្រងស្រឡាញ់ចូលចិត្តគាត់ច្រើនដូចគ្នាដែរបាទប៉ុន្តែថ្ងៃនេះយើងគិតថាមិនសួរជាសំណួរផ្លូវការអីណាស់ណាយើងគិតថាចង់សួរសំណួរបែប relax បែបសบายជាមួយនឹងវតីចឹងណាសួរក៏បានដែរបងដោយសារតែថ្ងៃនេះកម្មវិធីឈ្មោះថាអ្នកចិត្តខាងចាំប្រហែលជាចូលចិត្តចង់ដឹងរឿងគេចង់ដឹងច្រើនចាហ្នឹងហើយអញ្ចឹងខ្ញុំឲ្យ100សំណួរសួរអត់គ្រប់ខ្ញុំខឹង100សំណួរមែនណាចាចុះបើសួរមិនគ្រប់ខឹងជាទូទៅអូនគេងប្រហែលម៉ោងគេងឆ្អែតពេលហ្នឹងបងគេងងើបម៉ោងប៉ុន្មានដែរទូទៅពេលដែលបើកភ្នែកបងពេលដែលយើងបើកភ្នែកយើងម៉ោងប៉ុន្មានងើបម៉ោងប៉ុណ្ណឹងហ្មងចាហេតុអីបានអូនគេងមកពីអងុយបងមួយថ្ងៃណៃហាត់ប្រាណប៉ុន្មានម៉ោងហាត់ប្រាណទៅតាមពេលដែលតនេចាចូលចិត្តមើលរឿងបែបមិនទៅរឿងអីក៏បានដែរដែលព្រឺព្រួចចេះលេងកីឡាអត់ចូលចិត្តបងចូលចិត្តកីឡាមួយណាដែរកីឡាណាក៏បានដែរតែមិនបងយ៉ារវាងស្អប់នៅប្រុសសាវ៉ាអត់មើលមកបងវិញគេដឹងchắcគេមកប្រុសស្អីត្រូវហើយរវាងប្រទេសកូរ៉េនិងប្រទេសជប៉ុនអូនចង់ទៅប្រទេសមួយណាជប៉ុនហេតុអីដូចមិនសោះចឹងបងមិនសោះចឹងហេតុអីបានអូនចូលចិត្តទៅប្រទេសនោះព្រោះវាមានអីដែលព្រឺព្រួចអ្វីដែលព្រឺព្រួចនៅក្នុងប្រទេសជប៉ុនអាឈីណូម៉ូតូរថភ្លើងក្រោមដីភ្នំជីស្គីតក Yes បងនិយាយត្រូវហ្មងជីស្គីតក Yes អូហ៎ស៊ូតាក់តនឹងមនុស្សប្រុសម្ដងហើយដូចមិនដេចហៅថាមនុស្សប្រុសសាវ៉ាមនុស្សប្រុសសាវ៉ាគឺជាមនុស្សប្រុសដែលអត់ល្អមនុស្សប្រុសដែលបបប្រាស់ចិត្តគេជាមនុស្សប្រុសដែលអនាគតពេលដែលស្លាប់ទៅគឺអត់ឡើងឋានលើទេនៅប្រុសសាវ៉ាស្ដីស្រឡាញ់ពណ៌អីស្រឡាញ់ពណ៌បៃតងចូលចិត្តចិញ្ចឹមសត្វមួយណាជាងគេសត្វឆ្កែបងសត្វតែនិយាយទូរស័ព្ទយូរបំផុតម៉ានម៉ោងតាមអារម្មណ៍បងបើសង្ហារៀងនិយាយយូរតែបើអត់សង្ហាទេរៀងមកផ្លែតបិទឲ្យបាន Hello បងចាបានខ្ញុំរវល់បងចាអូណាស់ដែរអូនឯងចិត្តធ្វើម្ហូបអីខ្លះចាម្ហូបអីក៏ខ្ញុំចេះដែរបងឲ្យតែពងចូលចិត្តញ៉ាំម្ហូបបែបមិនវិញចូលចិត្តញ៉ាំម្ហូបបែបជប៉ុនម្ហូបជប៉ុនអាជីណូម៉ូតូចង់ទៅនំផងចង់ញ៉ាំម្ហូបបែបចឹងផងទៀតខ្ញុំក៏ដើរតែមួយហ៎បងហើយមួយទៀតពេលតនីអូនចូលចិត្តធ្វើអីជាធ្វើអីដែលមានប្រយោជន៍គេថាស្អាតតែចូលចិត្តធ្វើអីដែលមានប្រយោជន៍ហ្នឹងហើយខ្ញុំខេត្តណាអូនចូលចិត្តទៅលេងជាងគេខេត្តកំពង់សោមចាព្រោះសុខកំណត់របស់ខ្ញុំនៅនឹងមនុស្សស្អាតមនុស្សល្អច្រើននៅនឹងចាហើយចុះហេតុអីមិនដាក់រូបថតខ្លួនឯងនៅលើ wallpaper ទូរស័ព្ទខ្លួនឯងបងសុំមើលតិចមើលទៅសិនដាក់ wallpaper រូបខ្ញុំមែនដាក់រូបណាគេអត់ទេដាក់រូបសត្វចិញ្ចឹមសត្វអីគេសត្វចិញ្ចឹមសត្វឆ្កែនៅរៀនអូនចូលចិត្តមុខវិជ្ជាអីគេមុខវិជ្ជាកីឡាសិល្បៈកាយជាមុខវិជ្ជាកីឡាតែស្អប់ពីអីជាងគេស្អប់ពីថាបងស្រឡាញ់អូនបងស្មោះតអូនអូយហើយពីអីដែលលឺឲ្យធ្វើអនឯងញឹមអស់លុយចាយនៅតែចេះចូលក្លឹបតាំងពីអាយុប៉ុន្មានអត់ចេះចូលក្លឹបឯបងសុភាពមែនតើអត់ជឿទេ fan គេ comment អត់ចេះចូលហ្មងបងអត់ចេះចូលក្លឹបសោះតែរំក្រៅក្លឹបបានណមិនវិញតែបកាសពគ្រប់ខ្ញុំឃើញរំសំដែងអីគាត់ហ៊ានហើយគាត់ធ្វើមកគាត់គឺគាត់ចេញពីបេះដូងគាត់លះអត់មានទុកអីពេលសេតអនឯងចិត្តធ្វើអីពេលសេតជួយស្ដាប់ជំនៀងបាត់អីស្ដាប់ជំនៀងបែបម៉េចទៅបាត់របៀបម៉េចអូនមានច្រើនបាត់បងមានអត់ថានិយាយទៅពេលខ្ញុំសេតបាត់អីគេស្ដាប់ចូលដែរពេលសប្បាយបំផុតនៅពេលណានៅពេលដែលនៅក្នុងកងលោតលុយចូល$1000អីចឹងណានៅសប្បាយហ្មងបើចង់ថាខ្ញុំសប្បាយហ៎ថតចាប់ទីមានគេបាញ់ឲ្យ No 1000តែ1000ហ្នឹងបានប៉ុន្មាននាទីអូនចាយនិយាយទៅជាមនុស្សដែលប៉ិនគេហៅថាប៉ិនទុកលុយតែពេលខ្លួនឯងច្រៀងណា perform នៅលើឆាក1លើ10ឲ្យដាក់បន្ទុកឲ្យខ្លួនឯងបានប៉ុន្មាន perform នៅលើឆាក1លើ10ឲ្យខ្លួនឯង10ច្រៀងអត់ព្រោះច្រៀងព្រោះតើពេលច្រៀងlip sync អូ lip sync ហ៎គេអត់ដឹងលាក់យូរហើយមិនព្រមលាក់ទៀតអូចឹងហ៎អូយបងខ្ញុំអត់ lip sync ខ្ញុំច្រៀងផ្ទាល់ហ្មងចូលចិត្តមើលខ្លួនឯងឯងពេលខ្លួនឯងឡើងឆាកចូលចិត្តបងនិយាយទៅឃើញខ្លួនឯងមានអារម្មណ៍ថាខ្លួនឯងអស់ចាមែនតើហើយជាមនុស្សស្អីកើតមកស្អាតបកែខប់សពគ្រប់ចឹងណានិយាយទៅលេខ1ចង់មនុស្សស្អាតឆ្លាតបកែលេខ1ចឹងនៅរៀនធ្លាប់ឈឺពោះចុកពោះអីហ៎
thì tao vì mau đăng pe lên bông pe này vì mau អូមកដល់ តៃ ពេល មិន ហ្មង មែន តៃធ្លាប់និយាយដើម nè គេ bông vậy bông nè ពងនិយាយហ៎ nè អ chất ត់ឥឡូវ khang និយាយដើមខ្លួនឯងហ្នឹង ó តែ chắc ខ្ញុំ nghe និយាយគេ chăm vậy đam quạt អូ អូនឯងស្អប់ពាក្យអីជាងគេ sao biết tha ôi mịch ngay nó ấp sát mày ấy chẳng á ấp Ấp sát át dương chẳng ấp ấy sát chẳng đây chẳng năng sao biết năng ស្អប់ពាក្យហ្នឹងអូនឯងមានដឹងទេថាមនុស្សស្មោះមុខមាត់មិន tha mịch bông មនុស្សស្មោះមុខមាត់មិន nó chất năng mà ប្រុសស្រីបងមែន ចា បងមែន nè អូនឯងនិយាយថាណែចឹង chà nên mình rất smart តៃចុះមនុស្សសាវ៉ាមុខមាត់បែបមិនវិញ ទស្សនិកជន អូរ៉ូមីអូ អូទស្សនិកជន chớn bông hình chớn ច្រើន មានពាក្យអីផ្ដាំទៅមនុស្សសាវ៉ា chụp xa va tới bao nhiêu lang than xuống từng óc này អីយ៉ា chớn rồi đây dương phơ ធ្វើ ấp ល្អ ló យើ tới ងឡើង dương ឋានលើ yes bây giờ thời ló mình dương lang than បើយើង lơ ធ្វើបានអូខេតើបានន័យថាពេជ្រគាត់ reflect ល្អគាត់បាត់បែនហើយគាត់សមជាគេហៅថាMiss Grand លំដាប់រងទី 5 ទី5មែនបាទ ចា international ហ្នឹងហើយអញ្ចឹងបានន័យថាមិញយើង note បានទៅក្រុមការងាររបស់យើង note បានថាជា30សំណួរហើយយើងចង់សួរសំណួរបាយរវើរវាយវិញពេជ្រយើងសួរទៅណា ធ្វើរវាយមិនទៅ រវើរវាយបាយសំណួរបាយក្រៅប្រឡោមលោក អូ បើសិនជាមានជីវិត2អូនឯងចង់លះបង់មួយឲ្យនរណា lẽ bao bài mà nè បាន bài cắt bao chim nữ lò no បើសិនជាគេឲ្យពេលចុងក្រោយរបស់អូនឯងរយៈពេល3ម៉ោងនៃជីវិតអូនឯងនឹងធ្វើអីខ្លះ vô bông tới chim mũi ខ្ញុំគាត់ជិះមកបង4ម៉ោងផុតបាត់ទាំងបងឆ្ងាយ ធ្វើមិន3ម៉ោងគេមកយកហ្មងឯងបាន ngay bông dương tới chim mũi kia nè បើសិនជាតៃអាចទៅកាន់ភពទាំងអស់បានតើតៃចង់ទៅភពមួយណា phụp na cái đó mình bông phê អី អត់មានគាត់ឬក៏មានគាត់ ọt miên អត់មានគាត់ចុះអើយមកប្រែជើង ច្រឡំហើយប្រែជើងជឿស្រ័យ បងណា អូនឯងជួយចិត្តមើលប្រច័នពេលយប់ឬពេលថ្ងៃ ពេលថ្ងៃមានប្រច័នដែរ ខុសតែចេះនិយាយចិនអត់ chết bông សុំតិចមើល why nè love you too បើសិនបើអូនឯងជាប់នៅលើកោះមួយតែ2នាក់រវាងអូននិងម្នាក់ទៀតអូនឯងចង់ជាប់ជាមួយអ្នកណាគេ trong cho chim mũi lim mình hồ តៃរវាងមនុស្សស្រីនិងមនុស្សប្រុសតៃចូលចិត្តមួយណា chết mình được sấy ហេតុអី ắt khổ thân ạ មនុស្សប្រុសគ្រោះថ្នាក់ណាស់ចឹងខ្ញុំនឹងពវាខ្លួនចេញពីមនុស្សប្រុស thở bông bị xem được phò địch khang khỏi mấy អឺតៃឥឡូវយើងអាចសាកសួររឿងបេះដូងបានអត់តាំងក៏ប៉ុន្តែអត់សូវចង់សួរម៉ែបើតៃអីអ្នកចិត្តខាងម្លងទៅពីផ្ទះគាត់ផ្ដាំអីសួរគាត់ថាតៃបើកចំហបេះដូងមិនអាចនិយាយអីបានទេតើតើរឿងបេះដូងតៃសំថ្ងៃ តែនេះគឺជាកន្លែងទី1ដែលខ្ញុំសួរខ្ញុំហឹងបេះដូង ជាងការអាចឲ្យខ្ញុំនិយាយទៅបានជួបគូខ្ញុំអញ្ចឹងណាដល់អ្នកគេដែរសួរសោះដូចអត់ចាប់អារម្មណ៍សោះ យល់លេយមែន មែនតើ ស្អាត អ្នកគេដែរ ប៉ុណ្ណឹងដែរគេ សួ អ រ ត់សួរ សោះហ្មងថាចូលចិត្តមិនអីអញ្ចឹងណា ជួនកាលគេមិនហ៊ានអូនអើយនេះបងអីចឹងមិនហ៊ានទេ តើឥឡូវឲ្យតៃគាត់ជំរាបជូនមើលបេះដូងឥឡូវធម្មតាណាអត់អីណា ធម្មតាបងស្រស់ស្អា ត្នេ ត ណា ចាត្នេដាក់ពាក្យបាន ដាក់ CV បាន ប៉ុន្តែបើដាក់ពាក្យហ្នឹងតើអ្នកណាទៅដែលហ៊ានដាក់ពាក្យបើសិនជាអូនបំព្រមប្រាប់ពីលក្ខណៈសម្បត្តិថាមនុស្សបែបណាដែលអូនចូលចិត្ត មនុស្សផលកំនឹកស្អី បាន ខ្ញុំចង់និយាយថាសម្រាប់ខ្ញុំគឺខ្ញុំបើកចំហទូទៅ ទាំងមនុស្សប្រុសទាំងមនុស្សស្រី មែន ចា Really? Yes មនុស្សយើងគេសម័យនេះគេលេងប្រកាន់ទៅលើភេទទេបងយើងរស់នៅជាមួយអ្នកណាមានក្តីសុខគឺយើងនៅជាមួយអ្នកហ្នឹងជួនកាលអានេះពេលដែលខ្ញុំបានទៅដាក់កាន់ប្រទេសគេគឺខ្ញុំបានឃើញភាពស្រស់ស្អាតនៃការស្រឡាញ់ភេទដូចគ្នាអញ្ចឹងគឺយើងចង់ប្រទេសយើងបើកចំហដូចគ្នាអញ្ចឹងណា ចង់មានន័យថាតៃរងថ្ងៃហ្នឹងស្រឡាញ់ទាំងស្រីស្រឡាញ់ទាំងប្រុស និយាយទៅនិយាយទៅមកតែឲ្យតែល្អ ឲ្យតែល្អ ខ្ញុំថាមនុស្សស្រីក៏គាត់អាចស្រឡាញ់បានមនុស្សប្រុសក៏គាត់អាចស្រឡាញ់បាន អត់មាននិស័យ អត់តែមាននិស័យបង អូនឯងមិនចេះអស់ផ្លូវ ចុះបើ ដើ សិន រ ថាយើងជួបមនុស្សប្រុសហើយអត់និស័យធ្វើម៉េចបងអត់និស័យហ្មងណាមើលមុខពេលណាអត់និស័យពេលហ្នឹងហ្មងចឹងហ្មង ចាឥឡូវមនុស្សស្រីបែបណាដែលមានបុគ្គលិកលក្ខណៈធ្វើឲ្យតៃស្រឡាញ់ សម្រាប់ខ្ញុំគឺមានភាពកក់ក្ដៅ មានភាព ជាមនុស្សដែលចាស់ទុំអានេះអត់និយាយផុសស្អីគឺយើងនិយាយទូទៅ ហ្នឹងហើយ គេមិននិយាយលេងមួយថ្ងៃតែសម្រាប់ថាការប៉ັດទៅគឺអត់ប្រកាន់នៅលើពណ៌សម្បូររូបរាងអីទេប៉ុន្តែយើងត្រូវការភាពកក់ក្ដៅនិងភាពជាមនុស្សចាស់ទុំចាហើយមានថាជាមនុស្សមានហេតុផលតែបើសិនជាថាលក្ខណៈដែលយើងបើថាសួរថារូបគ្នាមិនដែលយើងចូលចិត្តមកថាបើសិនជាអាចរើសបានចាខ្ញុំចូលចិត្តមនុស្សប្រុសដែលកូនកាត់ចិនសស
yes ហើយផ្នែកលឹប អូនធ្លាប់ខកចិត្តទេ និយាយទៅតាំងកាត់ដល់ធំមានសង្សារតែម្ដងគាត់ជា first love អញ្ចឹងណាបងសួរថាខកចិត្តអត់គឺខកចិត្តព្រោះមនុស្សយើងនៅពេលដែលយើងស្រឡាញ់អ្នកណាម្នាក់គឺយើងតែងតែចង់បានស្នេហាមួយដែលវាស្រឡាញ់គ្នាហើយដល់ចាស់កោងខ្នងរៀបការជាមួយគ្នាតែនៅពេលដែលអត់បានដូចបំណងយើងក៏ជាខកចិត្ត អធិស្ឋានគាត់ជាបរិសឬនារី ជាបរោះបងចានារីទៅបើកឥឡូវដែរដោយសារយើងបានទៅមើលប្រទេសជិតខាងយើងច្រើនចឹងយើងឃើញថាការពិតវាពិតជារឿងមួយដែលស្រស់ស្អាតមែនតើវាមិនមែនជារឿងដែលត្រូវលាក់បាំងដោយសង្គមចាបងពួកគាត់ក៏ជាមនុស្សដូចយើងដែរហើយជួនកាលគាត់គឺជាមនុស្សដែលកក់ក្ដៅជាងមនុស្សប្រុសទៀត តើពេលនេះតែគិតថាខ្លួនឯងមានពេលគ្រប់គ្រាន់ហើយនៅក្នុងការបើកបេះដូងទទួលយកមនុស្សណាម្នាក់ឲ្យគាត់ចូលមកក្បែរអូនឯងឬក៏អូនគិតថាមិនទាន់ចង់ទទួលអ្វីទាំងអស់នៅពេលនេះ សម្រាប់ខ្ញុំតាំងពីដើមខ្ញុំអត់ដែរបិទទេបងអត់ដែរបិទទេគ្រាន់តែអាចនឹងនិយាយបានថាយើងអត់ទាន់ជួបអ្នកណាដែលគាត់ត្រូវចិត្តយើងចាមិនមែនថាត្រូវចិត្តនឹងតែគាត់គ្រប់លក្ខណៈ perfect 100% បងព្រោះនៅក្នុងโลกនេះអត់មានមនុស្សណាដែល perfect ទេប៉ុន្តែយើងចង់បានមនុស្សម្នាក់ដែលយល់ពីយើងស្គាល់តួនាទីការងារដែលយើងកំពុងតែធ្វើចាហើយជាមនុស្សម្នាក់ដែលយើងនិយាយទៅគឺចូលគ្នាបងហ្នឹងហើយអញ្ចឹងនៅពេលដែលយើងជួបគឺយកបិទទេរងថ្ងៃហ្នឹងអ្នកណាចូលមកក៏បានដែរសំខាន់ថាអាចយើងចូលមកអាចនិយាយគ្នាត្រូវអត់ឬក៏អាចខ្លាចទៅជាអីបន្តនឹងគ្នាបានអត់អញ្ចឹងណាបងបើសួរឲ្យបិទអត់ដែរបិទទេបើឱកាសឲ្យខ្លួនឯងចំណិច